សួស្តីបងប្អូនអោកនាងថ្ងៃនេះខ្ញុំសូមមកនិយាយពីករណីសំណាក់ខ្លួនរបស់តារាជម្រៀងហុងកុងខូខូលីនៅថ្ងៃទី5ខែ7ឆ្នាំ2023នេះមហាជនបានភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីដឹងថាតារាជម្រៀងប៉ពំកងអាមេរិកខូខូលីនឹងគឺគាត់បានធ្វើការសំណាក់ខ្លួនដោយសារវិបត្តិផ្លូវចិត្តហើយនឹងបញ្ហាសុខភាពគាត់មានអាយុ48ឆ្នាំគាត់គឺជាតារាជម្រៀងអាស៊ីម្នាក់ដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញពិភពលោកដោយសារតែសមត្ថភាពរបស់គាត់ហើយនឹង របស់គាត់ផងដែរជំងឺបាក់ទឹកចិត្តជាមូលហេតុធំដែលធ្វើឲ្យគាត់នឹងសម្លាប់ខ្លួននៅពីក្រោយស្នាមញញឹមដ៏ស្រស់ស្អាតរបស់គាត់នឹងគឺមានលក្ខរឿងជាច្រើនជាពិសេសគឺបញ្ហាសុខភាពរបស់គាត់តែម្ដងខូឃូលីគាត់បាន ريب ការនៅឆ្នាំ2011គាត់បាន ريب ការជាមួយនឹងបរិយាពេទ្យចកពោះម៉ាយជំនិត្តកាណាដាហើយប្តីរបស់គាត់នឹងគឺមានកូនស្រីពីរនាក់ទៅហើយប្តីរបស់គាត់នឹងគឺមានអាយុច្រើនជាងគាត់រហូតដល់ទៅ18ឆ្នាំហើយនោះ ខូកូលីបាននិយាយថាគាត់មានភាពស្និទ្ធស្នាលខ្លាំងមែនទែនជាមួយនឹងកូនចង់របស់គាត់ហើយពួកគេហ្នឹងក៏និយាយទៅស្រឡាញ់គាត់ខ្លាំងដែរអញ្ចឹងណាប៉ុន្តែគ្រប់យ៉ាងវាចាប់ផ្ដើមផ្លាស់ប្ដូរក្រោយពីខូកូលីហ្នឹងគឺគាត់ព្យាយាមចង់បានកូនខ្លួនឯងផ្ទាល់ជាមួយនឹងប្ដីនឹងតែម្ដង គាត់រៀបការអររយៈពេល12ឆ្នាំកូកូលីក៏តែងតើជាយាមនិយាយទៅគាត់ជាយាមចង់បានកូនតាមមិនថាទាំងបែបធម្មជាតិឬមួយក៏បែបជាមួយនឹងគ្រូពេទ្យទេគាត់ព្យាយាមយកកូនតាមបែបពេទ្យហ្នឹងរហូតដល់ទៅ9ដងប៉ុន្តែគឺអត់បានសម្រេចទេហើយបងងាកទៅមើលបដៃរបស់គាត់វិញគឺគាត់ចាប់ដ้ามមានសៃថ្មីហើយក៏ចាប់ដ้ามលែងមើលឃើញចំណុចល្អរបស់គាត់ច្រើនមែនតើពួកគាត់ចាប់ដ้ามលែងចោះសំរងគ្នាហើយបងមើលទៅកាន់កូនចង់របស់គាត់វិញក៏គេលែងសើ ខ្វល់ខ្វាយពីគាត់ដែរវាធ្វើឲ្យគាត់នឹងមានសម្ពាធផ្លូវចិត្តខ្លាំងមែនទែននៅដើមឆ្នាំ2023គាត់បានប្រកាសលែងលះគ្នាជាមួយនឹងស្វាមីរបស់គាត់ហើយក្រោយពីការលែងលះគ្នា គាត់កាន់តែរងសម្ពាធផ្លូវចិត្តខ្លាំងមែនតើនៅថ្ងៃចុងក្រោយនៃឆ្នាំ2022ហ្នឹងគឺគាត់បានផុសទៅលើកណៈនៃផ្តល់ខ្លួនរបស់គាត់ថាឆ្នាំនេះវាពិតជាលំបាកខ្លាំងមែនតើសម្រាប់គាត់ក្រៅពីលែងលះមិនថាទាំងសុខភាពផ្លូវកាយឬមួយក៏សុខភាពផ្លូវចិត្តទេគឺគាត់បានចុកខោខ្លាំងមែនតើដោយសារតែកូកូលីគឺគាត់មានបញ្ហាជើង និយាយទៅមានបញ្ហាឈឺជើងរបស់គាត់ហ្នឹងតាំងពីកំណើតអញ្ចឹងគឺគាត់ត្រូវទទួលការវះកាត់ច្រាមដងមែនតែនហើយការវះកាត់ចុងក្រោយរបស់គាត់ហ្នឹងគឺវះកាត់នៅខែ2ហ្នឹងឯងហើយអំឡុងពេលដែលគាត់វះកាត់ហ្នឹងគាត់ក៏បានផុសនៅក្នុងកណៈនៃផ្ទាល់ខ្លួនរបស់គាត់ដែលថាគាត់ពិតជាបារម្ភខ្លាំងមែនតែនថាក្រោយពីគាត់វះកាត់ហើយគាត់ខ្លាចថាគាត់ឡើងអាចរមឬមួយក៏ច្រៀងបានទៀតអញ្ចឹងណានិយាយទៅគឺគាត់ព្យាយាមដាស់ហាត់ជាមួយនឹងឧបករណ៍ទប់លំនឹងជើងខ្លាំងមែនតែនហើយនៅថ្ងៃទី2ខែ 47នេះគាត់បានឆាតសម្លេងទៅកាន់អ្នកគាំទ្ររបស់គាត់ដោយជូនពរឲ្យពួកគេនឹងគឺមានសុខភាពល្អហើយគ្មានអ្នកណាគេដឹងទេថាសារនោះគឺជាសារចុងក្រោយរបស់គាត់គាត់បានចងកសម្រាប់ខ្លួនប៉ុន្តែត្រូវបានគេបញ្ជូនគាត់ទៅមន្ទីរពេទ្យដោយសារតែស្ថានភាពរបស់គាត់នឹងគឺធ្ងន់ធ្ងរខ្លាំងអញ្ចឹងហើយគឺគាត់បានស្លាប់ 3ថ្ងៃក្រោយបន្ទាប់ពីបញ្ជូនទៅមន្ទីរពេទ្យ8គឺនៅថ្ងៃទី5និយាយទៅគឺគាត់ស្លាប់នៅក្នុងមន្ទីរពេទ្យតែម្ដងរឿងនេះគឺធ្វើឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះដើសាតែនិយាយទៅការស្លាប់របស់គាត់មូលហេតុធំបំផុតគឺដើសាតែបញ្ហាសុខភាពផ្លូវចិត្តរបស់គាត់នឹងតែម្ដងអញ្ចឹងវីដេអូនេះខ្ញុំក៏ចង់ផ្ញើសារទៅកាន់បងប្អូនយើងអ្នកដែលគាត់កំពុងតែជួបបញ្ហាឬមួយក៏ជួបវិបត្តិផ្លូវចិត្តអីអញ្ចឹង បងប្អូនកំពុងតែជួបវិបត្តិផ្លូវចិត្តបែបធ្ងន់ធ្ងរឬមួយក៏អីអញ្ចឹងបងប្អូនគួរតែបញ្ញាប់ទៅជួបគ្រូពេទ្យឬមួយក៏យើងត្រូវទៅពិគ្រោះជាមួយនឹងអ្នកណែនាំមនីឲ្យបងប្អូនព្រោះបើមិនដូច្នេះយើងព្យាយាមកាន់តែលាក់វាអាសម្ពាធផ្លូវចិត្តនេះគឺវាស៊ីយើងតែម្ដងរបៀបថាយូយូវាស្លេងធ្វើឲ្យយើងមានអារម្មណ៍ថាចង់រស់ឬមួយក៏យូយូទៅវាធ្វើឲ្យយើងនឹងលក្ខណៈថាកាន់តែឯកោកណ្ដោយកណ្ដែងនិយាយទៅអ្នកមានវិបត្តិផ្លូវចិត្តយូឬមួយក៏ឆាប់ទេគឺអាចនឹងឈានទៅ សម្រាប់ខ្លួននឹងឯងអញ្ចឹងបងប្អូនគួរតែបារម្ភលក្ខណៈថាយើងត្រូវតែឆ្លាញ់ខ្លួនឯងឲ្យបានច្រើនហើយកុំព្យាយាមបើសិនជាយើងដឹងថាយើងកំពុងតែមានបញ្ហាផ្លូវចិត្តណាកុំព្យាយាមទុកខ្លួនឯងឲ្យនៅតាមម្នាក់ម្នាក់ឯងយើងគួរតែព្យាយាមទៅជួបគេជួបឯងឲ្យបានច្រើនហើយបើមានបញ្ហាអីយើងគួរតែហៅអ្នកចិត្តស្និទ្ធឬមួយក៏អីព្យាយាមនិយាយទៅកាន់គាត់ឲ្យបានច្រើនព្រោះ ធម្មតានៅពេលដែលយើងនិយាយធូរនិយាយច្រាំទៅក៏វាធ្វើឲ្យអារម្មណ៍របស់យើងយើងធូរស្រាលផងដែរមិនថាតែ ដូចអ្នកខ្លះគាត់បាននិយាយថាការសម្លាប់ខ្លួនភាកច្រើនវាអាចមកពីបញ្ហាលួយកាក់ឬមួយក៏បញ្ហាអីចឹងណាលួយកាក់វាមិនមែនសិតតែជារឿងចំបងឯងគាត់ថាលួយកាក់ក៏វាជាបញ្ហាមួយដែរប៉ុន្តែរឿងដែលសំខាន់ណាអ្នកខ្លះគាត់មានទាំងការងារគាត់មានទាំងលុយគាត់មានទាំងឋានៈគាត់មានគ្រប់យ៉ាងតែម្ដងប៉ុន្តែគាត់នៅតែឈានទៅដល់ការសម្លាប់ខ្លួនព្រោះនៅពេលដែលគាត់មានអារម្មណ៍ថាគាត់លែងត្រូវការខ្លួនឯងគាត់លែងចង់រស់ទោះបីជាមានអីក៏ដោយក៏លវិបថាវាអត់សំខាន់

បងប្អូនយើងកុំឲ្យរបៀបថាពេលខ្លះកុំឲ្យຕົកលួយជើងសំខាន់ខ្លាំងពេកលួយវាពិតជាសំខាន់មែនគ្រាន់តែថាយើងកុំទុកវាសំខាន់រហូតដល់យើងភ្លេចគិតពីខ្លួនឯងចឹងហ្នឹងណាវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនមែនទេសម្រាប់បងប្អូនអ្នកដែលគាត់តែងតែចូលចិត្តមើលវីដេអូរបស់ខ្ញុំឲ្យសម្រាប់បងប្អូនអ្នកដែលគាត់ចង់ធ្វើការណាត់មិនទិដ្ឋការសម្ភ័ងឬមួយក៏ណាត់មិនទិដ្ឋថ្មិញបងប្អូនអាចធ្វើការឆាតចូលផេកឬមួយក៏ឆាតចូល account Facebook ផ្ទាល់របស់ខ្ញុំក៏បាន ជាបាស្បែកមុខឬមួយក៏ផលិតផលញ៉ាំស្រොក្រគីឡូអីក៏បងបូនអាចឆាតមកពិគ្រោះษาបន្ថែមដែរអរគុណច្រើន